នៅកាន់តែធ្ងន់ទីបំផត់លោកទីចម្រើនកុសលគឺបានឆេះដុំហាយក្រោយពេលដែលមានការព្រួតធ្វើបាបទាំងវងទៅលឿននារីក្នុងครัวយកប្តីគេម្នាក់ក៏ស្រាប់តែប្រកាសចំហោដាស់ទឿនក្តែងក្តែងបែបនេះថា បងប្អូនជាទីគោរពរាប់អាននៅក្នុងសកម្មភាពនៅពេលថ្មីថ្មីនេះកំពុងតែផ្ទុះរឿងរ៉ាវញាប់ញាល់មួយករណីការប្រព្រឹត្តអំពើហិង្សាទៅលើស្ត្រីគំនានចិត្តប្តីអំពីសំណាក់នារីជាប្រពន្ធដើមនឹងក៏ដោយជាក្រុមគ្រួសារឪពុកម្តាយរហូតដល់មានទាំងបងប្អូនថែមទៀតដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងផ្ទះសំណាក់ពពាន់ជាមួយនឹងសកម្មភាពមួយនេះ រឿងរ៉ាវនេះកំពុងតែផ្ទុះពេញបណ្ដាញសង្គមនិងកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅក្នុងពេលកន្លងទៅហើយរហូតដល់មានការលើកឡើងចោមចោមបែបនេះទៅវិញថាពួកគេកំពុងតែមានរឿងរ៉ាវផ្សេងៗនៅក្នុងក្រុមគ្រួសារនិងជាពិសេសនេះរហូតដល់ខាងប្រព័ន្ធនឹងតាមទាន់ប្ដីរបស់នាងកំពុងតែបងកាត់ភ្លើងស្នេហ៍នៅក្នុងផ្ទះសំណាក់ឬរួបអាណានគ្នា ដើម្បីលេងចាក់ទឹកដងនោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវដែលកំពុងតែកក្រើកឲលបណ្ដាញសង្គមនៅក្នុងពេលថ្មីថ្មីនេះករណីអង្គហឹង្សាមួយដែលបានកើតមានឡើងជាមួយនឹងស្ត្រីមេអ្នកដែលត្រូវបានកេស្គាល់ថាគឺជាស្រីកํานានចិត្តរបស់ប្ដីគេ រហូតដល់ថ្នាក់បាននាំគ្នាចូលផ្ទះសំណាក់និងបង្កើតទៅជាបញ្ហាផ្សេងផ្សេងដែលស្ទើរតែនឹកស្មានមិនដល់ក្រោយពេលដែលចូលផ្ទះសំណាក់ហើយក៏គេបានឃើញសកម្មភាពដែលនាងហ្នឹងគឺត្រូវបានប្រពន្ធដើមនឹងគឺប្រព្រឹត្តអំពើហិង្សាទៅលើនាងយ៉ាងធ្ងន់និងមិនត្រឹមតែបណ្ដោះរហូតមកទល់នឹងពេលនេះផងដែរដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ករណីនេះ គឺអ្នកណាគឺជាជនរងគ្រោះឲ្យបើប្រកាសខ្ញុំនឹងមិនបានលើកចោលអំពីករណីផិតក្បត់នឹងគ្នាទេប៉ុន្តែករណីនេះភៀកគីខាងភរិយាដែលមិនត្រូវនាំគ្នាប្រព្រឹត្តអំពើហិង្សាទៅលើស្ត្រីរូបនេះនោះទេនៅក្នុងប្រទេសកម្ពុជាច្បាប់ស្ដីអំពីឯកពន្ធភាពដូច្នេះគួរតែរៀបចំតាមផ្លូវច្បាប់ជំនួសការប្រព្រឹត្តអំពើហិង្សាបែបនេះខ្ញុំនឹងបានលើកទឹកចិត្តឲ្យស្ត្រីត្រូវតែ បានគេនាំគ្នាប្រ້າງអង្ភិសាសដាក់ខ្លួននៅក្នុងវីដេអូនេះដាក់ပြបណ្ដឹងទៅការតុលាការនៅក្នុងករណីត្រូវការមេធាវីខ្ញុំនឹងជួយឧបត្ថម្ភនៃសេវាមេធាវីជូនយ៉ាងណាក៏ដោយបាទយងទៅតាមការបញ្ជាក់របស់អាយដាមទីចម្រើនកុសលលោកក៏បានបញ្ជាក់ជាមួយនឹងលេខទូរស័ព្ទ ដែលនារីខាងលើអាចតកតងទៅគាត់តាមរយៈលេខ012 67 28និង88ដែលលោកបានលើកឡើងទៀតថាខ្ញុំសូមលើកឡើងថានេះប្រហែលជាមិនពេញចិត្តបងប្អូនមួយចំនួនទេប៉ុន្តែក៏ប្រទេសយើងនឹងមានច្បាប់ដូច្នោះគួរតែលុបបំបត្តិនៅវប្បធម៌ប្រាអង្เภอហ ংস ានេះចេញទៅព្រោះអីវាផ្ទុយទៅនឹងច្បាប់ហើយវាក៏នាំ ឲ្យខ្លួននឹងមានទោសតាន់តាមច្បាប់ទៅវិញក្រោយពេលដែលខ្ញុំបង្ហោះរឿងនេះខ្ញុំមើលឃើញថាបងប្អូនយើងមួយចំនួននៅតែមិនទាន់យល់ដឹងអំពីច្បាប់នៅឡើយហើយបងប្អូនដឹងទេការប្រព្រឹត្តអំពើហិង្សាមានទោសជាប់ពន្ធនាគារពី1ឆ្នាំដល់3ឆ្នាំហើយប្រားអង្គហិង្សាដោយមានស្ថានទម្ងន់ទោសប្រឈមជាមួយនឹង ការជាប់ពន្ធនាគារពី2ឆ្នាំដល់5ឆ្នាំផងដែរនៅក្នុងករណីខាងក្រោមនេះខ្ញុំចង់ប្រាប់ភិក្ខុភារយាគឺស្របច្បាប់ទាំងឡាយកុំប្រាអំពើហិង្សាលើស្ត្រីដែលលួចលាក់របស់ប្តីគេបែបនេះព្រោះថាវានាំឲ្យខ្លួនខ្លាចទៅជាពីរដ្ឋជនទើបវិញហើយចេះស្ដែងខាងណា គឺដោយករណីនេះជាដើមភីកីភរិយាដើមប្រជុំជាមួយនឹងទូទាត់មានការជាប់ពន្ធធានាពី2ដល់5ឆ្នាំដោយសារតែនាំគ្នាប្រើអំពើហិង្សាទៅលលើស្ត្រីរបស់ប្តីឬក៏ជាកํานันចិត្តរបស់ប្តីនោះយ៉ាងណាក៏ដោយខ្ញុំនៅតែរិះ្សា ជមហមិនលើកទឹកចិត្តឲ្យមានអង្គភាពបាត់ក្បត់ទេក៏ប៉ុន្តែឬគ្មានចេតនាកានជឿងស្ត្រីដែលលួចយកប្តីគេនោះទេប៉ុន្តែខ្ញុំនឹងគឺចង់បញាក់អារម្មណ៍ស្ត្រីដែលជាភរិយាដើមទាំងឡាយឲ្យយល់អំពីផ្លូវច្បាប់នឹងមិនត្រឹមតែប៉ុណ្ណោះលើក្រៅបើមានករណីបែបនេះបងប្អូនត្រូវតែរាយការណ៍ទៅកាន់នគរបាលរដ្ឋបាល នៅដែនដីដើម្បីសូមការជួយអន្តរាគមន៍នឹងក៏ប៉ុន្តែករណីនេះបានតែសហពន្ធដែលបានចោះសម្បត្តិអពីពីពីតែប៉ុណ្ណោះមានន័យថាគឺសម្រាប់តែប្រ дый ប្រពន្ធដែលបានចោះសម្បត្តិអពីពីពីដែលអាចហៅសមត្ថកិច្ចឲ្យជួយអន្តរាគមន៍បានដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like